កម្ពុជាបដិសេធចំពោះភាគីថៃចុះបញ្ជីបណ្ដុំប្រាសាទតាមាន់ស្ថិតក្នុងដែនអធិបតេយ្យភាពកម្ពុជាទៅក្នុងបញ្ជីជាតិបុរាណស្ថានរបស់ថៃ V-Active មោទកភាពភេសជ្ជៈកីឡាដំបូងគេរបស់ប្រទេសកម្ពុជាបំពេញនិងរក្សាជាតិទឹកបានល្អហើយឆាប់រហ័សម្សៅទឹកដោះគោ Star Crop Plus អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Brai ក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាបានធ្វើការតវ៉ាយ៉ាងខ្លាំងក្លានិងបដិសេធយ៉ាងដាច់ខាតចំពោះការសម្រេចរបស់នាយកដ្ឋានវិចិត្រសិល្បៈថៃក្នុងការចុះបញ្ជីបណ្ដុំប្រាសាទតាមាន់ប្រាសាទតាក្របីប្រាសាទខ្នោនិងទីតាំងបុរាណស្ថានទាំងឡាយតាមបណ្ដោយព្រំដែនស្ថិតក្នុងដែនអធិបតេយ្យភាពកម្ពុជាទៅក្នុងបញ្ជីជាតិបុរាណស្ថានរបស់ប្រទេសថៃយោងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងវប្បធម៌កម្ពុជានៅថ្ងៃទី13ខែឧសភាឆ្នាំ2026ថាសកម្មភាពនេះគឺខុសច្បាប់ទុកជាមុខៈនិងគ្មានអានុភាពផ្លូវច្បាប់ឡើយការចុះបញ្ជីបែបនេះគ្មានមូលដ្ឋានស្របតាមច្បាប់នោះទេហើយមិនអាចប្រើប្រាស់ជាភស្តុតាងសម្រាប់ការអះអាងអធិបតេយ្យភាពទឹកដីឬជាឧបករណ៍សម្រាប់ការកំណត់ព្រំដែនបានឡើយបញ្ហាអធិបតេយ្យភាពនិងការកំណត់ព្រំដែនរវាងកម្ពុជានិងថៃត្រូវបានដោះស្រាយដោយគោរពម៉ឺងម៉ាត់តាមច្បាប់អន្តរជាតិរួមទាំងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907និងលិខិតបូព៌កពាក់ព័ន្ធផ្សេងៗព្រមទាំងតាមរយៈយន្តការទ្វេភាគីដែលបានបង្កើតឡើងជាពិសេសអនុស្សរណៈនៃការយោគយល់គ្នាឆ្នាំ2000 MOU 2000ផែនការឆ្នាំ2003 TOR 2003និងសមត្ថកិច្ចរបស់គណៈកម្មាធិការចម្រុះព្រំដែននៃភាគីទាំងពីរ GBC ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចាត់ទុកការចុះបញ្ជីនេះថាជាការប៉ុនប៉ងខុសច្បាប់ក្នុងការបង្កើតទម្រង់ផ្លូវច្បាប់คล้ายៗលើទីតាំងបេតិកភណ្ឌដែលស្ថិតនៅក្នុងដែនអធិបតេយ្យភាពនៃព្រះរាជាណាចក្រកម្ពុជាទង្វើនេះជាការរំលោភលើអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់កម្ពុជាហើយបំផ្លាញស្មារតីនៃការដោះស្រាយបញ្ហាដោយសន្តិវិធីនិងការគោរពគ្នាទៅវិញទៅមករវាងប្រទេសទាំងពីរក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាក៏បានអំពាវនាវដល់រដ្ឋាភិបាលថៃលុបចោលជាបន្ទាន់នៅការចុះបញ្ជីខុសច្បាប់នេះហើយបញ្ឈប់រាល់សកម្មភាពឯកតោភាគីដែលកំពុងប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការដោះស្រាយបញ្ហាដោយសន្តិវិធីកម្ពុជានៅតែបដិញ្ញាចិត្តយ៉ាងមុតមាំចំពោះការដោះស្រាយដោយសន្តិវិធីនៅរាល់បញ្ហាដែលនៅសេសសល់ដោយគោរពពេញលេញតាមច្បាប់អន្តរជាតិនិងយន្តការទ្វេភាគីដែលបានបង្កើតឡើង